Hi. Calm down, eh? ได้ปุ๊กแม่บ่าวๆนะนี่ខ្ញុំនេះចង់ឲ្យធ្វើជ្រូកជ្រូកទឹកត្រីផ្អែមធ្វើជ្រូកមកខ្ញុំបុកក្របខាក់ឲ្យវាហមគេច្អិនទេគេច្អិនមិនគេច្អិនដាក់ទឹកត្រីនេះក្របខាត់ដាក់ឲ្យវាក្រហមល្អហើយនេះវាដាក់ជើងតិចទៅស្ករសអូតិចទៅហើយរត់ទៅរីតែតែនឹងបាល់វិញនេះប្រែវាម្ដងតែយើងប្រែវាទៅវាទៅជាតិល្អចូលដាក់នេះអត់អត់អត់ទៅបានទេដាក់ក្របមកខាងនេះឲ្យវាមានពណ៌ស្អាតស្អាតពណ៌នេះឡើងក្រហមពណ៌នេះផុយតិចតិចណាតែអមដល់ណាបងបងប្អូននេះជើងជ្រូកនេះចាប់ផ្ដើមអានហើយអានហើយចាប់ដើមចាំហើយប៉ុន្តែកម្មពុខស្អាតណាព្រោះហមស្អាតហើយថុយតោតិចចាំជូតគ្នានឹងវាក់ហូបចាប់ដើមហូបហើយបងប្អូនចាំហើយនឹងក្រហមបងប្អូននេះក្តៅពេកហូបក្នុងឆ្នាំងមកបងប្អូនអាពោះក្តៅបងប្អូនបងប្អូនបាយបាយបងប្អូន